រៀបសួរប្រិមិត្តបាទយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងព័រមៀនចំពោះកិលាកោប្រដាល់គឺកិលាកោ Mayweather និងមានវត្តមានជាថ្មីនៅក្នុងព្រឹត្តិការណ៍ពិព័រណ៍ប្រដាល់នាដើមឆ្នាំក្រោយនេះបាទ កីឡាករ Floy Mayweather បានប្រកាសកាលពីថ្ងៃកម្សាន្តថាគាត់ត្រូវបានគេរៀបចំសម្រាប់ការប្រកួតប្រដាល់មួយជាមួយនឹងកីឡាករដែលមានប្រជាប្រិយភាពដោយសារបណ្ដាញសង្គម YouTube គឺលោក Logan Paul នៅដើមឆ្នាំក្រោយដោយមិនទាន់បានកំណត់នៅឡើយមិនមានព័ត៌មានលម្អិតណាមួយត្រូវបានបញ្ជាក់នោះទេអំពីពីព័ត៌មានប្រកួតប្រដាល់ចុងក្រោយរបស់អតីតម្ចាស់ជើងឯកប្រដាល់ពិភពលោក រូបនេះនៅឡើយទេក្រៅតែត្រឹមដឹងថានឹងត្រូវធ្វើឡើងនៅថ្ងៃទី20ខែកុម្ភៈប៉ុណ្ណោះកីឡាករប្លោយវេដឺវ័យ43ឆ្នាំរូបនេះមិនមានការប្រកួតប្រដាល់សំខាន់សំខាន់ណាមួយនោះទេចាប់តាំងពីការប្រកួតជាមួយកីឡាករអង់ត្រូពីតូក្នុងឆ្នាំ2015ដែលជាឆ្នាំតែមួយដែលគាត់បានប្រកួតជាមួយម្ចាស់ជើងឯក Philippines កីឡាករ Manny Pacquiao នៅឆ្នាំ2017កីឡាករ Floyd Mayweather បានផ្ដួលអ្នកប្រដាល់ប្រយុទ្ធក្បាច់គុណចម្រោះគឺកីឡាករ Conor McGregor ដែលមិនធ្លាប់មានអាជីពជាអ្នកប្រដាល់ប្រភេទដូចខ្លួនពីមុនមកការប្រយុទ្ធបែបនេះបានបង្កជាលក្ខណៈងាយស្រួលមួយដល់កីឡាករ Floyd Mayweather ដើម្បីបញ្ចប់កំណត់ត្រា ប្រដាល់ទូទៅរបស់គាត់នៅត្រឹម50%ប្រគួតដែលពុំដែលស្គាល់ពីថាចាញ់នោះទេមួយឆ្នាំក្រោយមកកីឡាករ Mayweather បានចូលរួមការតាំងពីពណ៌ប្រគួតប្រដាល់ដកគួរឲ្យអស្ចារ្យមួយទៀតតតល់នឹងអ្នកប្រដាល់ Tenshin Nasukawa នៅថ្ងៃចូលឆ្នាំសកលដែលតាមសិក្តីរេការគាត់ ទួលបានប្រាក់ដំឡៃខ្លួនចំនួន9លៀនដុល្លារអាមេរិកចាលពីខែមុនកីឡាករ Floyd Mayweather បានចែករំលែកវីដេអូមួយនៅលើ Instagram ដែលបង្ហាញពីការប្រយុទ្ធនេះពេលខាងមុខប៉ុន្តែมันមានព័ត៌មានលម្អិតនោះទេសម្បត់គឺមានដំឡៃចន្លោះពី25ទៅ70ដុល្លារអាមេរិកប្រិយមិត្ត បងប្អូនដែលสนហាវិស័យកីឡាប្រដាល់នោះពិតជាបានស្គាល់នៅកីឡាកប្រដាល់សកលពិភពលោកគឺកីឡាកដែលបាត់មកពីខ្សែវៀនយ៉ាងយូរគឺកីឡាក Floyd Mayweather បាទហើយនៅពេលថ្មីថ្មីនេះលោក Floyd Mayweather ក៏បានចែករំលែកវីដេអូមួយនៅក្នុង Instagram ផ្ទាល់ខ្លួនរបស់គាត់គាត់នឹងប្រកាសនឹងមានការប្រកួត នៅដើមឆ្នាំ2021គឺថ្ងៃទី20ខែកុម្ភៈឆ្នាំ2021បាទហើយការប្រគួតចុងក៏របស់គាត់ខ្ញុំនៅចាំបានថាគាត់ប្រគួតជាមួយនឹងកីឡាករជប៉ុនបាទគឺកីឡាករជប៉ុននឹងមានឈ្មោះថា Tenshin Nakukawa បាទហើយការប្រគួតជាមួយកីឡាករជប៉ុននោះគឺតម្លៃខ្លួនរបស់គាត់គឺបានចំនួនទឹកប្រាក់នឹងគឺ9លានដុល្លារអមេរិកបាទ ចំពោះការប្រកួតចុងក្រោយគាត់ជាមួយនឹងកីឡាករជប៉ុនបាទហើយខ្ញុំនៅចាំថាគាត់ផ្ដួលកីឡាករជប៉ុនហ្នឹងគឺក្នុងទឹកទី1បាទឬក៏ទឹកទី2ដែរខ្ញុំអត់ចាំមិនច្បាស់តែប្រហែលតែដឹងតែផ្ដួលកីឡាករជប៉ុនបាទអរគុណណាបងប្អូនសម្រាប់ការតាមដានជាមួយនឹង Channel YouTube Philip Hun ហើយខ្ញុំបាទក៏សូមអតីស្ស្័យរង់ចាំកំភោះឆ្កងដោយប្រការណាមួយ កាលពីនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា